4កត្តាសម្រាប់អ្នកចង់ជោគជ័យក្នុងការវិនិយោគអចលនទ្រព្យ។វិស័យអចលនទ្រព្យក្នុងប្រទេសកម្ពុជាបានមានសន្ទុះហក់ឡើងខ្ពស់គួរឲ្យកត់សម្គាល់ក្នុងរយៈពេលជាង1ទសវត្សរ៍ចុងក្រោយនេះ។តំបន់ដែលគេអាចមើលឃើញពីការកើនឡើងខ្ពស់នៃតម្លៃអចលនទ្រព្យគឺជាតំបន់ទីប្រជុំជននិងតំបន់កំពុងអភិវឌ្ឍ។កត្តានេះបានផ្ដល់ជាឱកាសសម្រាប់អ្នកដែលមានធនធានធ្វើការវិនិយោគទៅលើវិស័យនេះហើយក៏ទទួលបានផ្លែផ្កាគួរជាទីត្រេកអរទោះជាយ៉ាងណាការវិនិយោគលើវិស័យនេះមិនប្រកាសថាទទួលបានប្រាក់ចំណេញដូចគ្នានោះឡើយដោយអ្នកខ្លះក៏មានបញ្ហាក្នុងការលក់អចលនទ្រព្យរបស់ខ្លួនផងដែរចំពោះអ្នកដែលមានបំណងចង់ខ្លាយជាអ្នកវិនិយោគលើវិស័យអចលនទ្រព្យឲ្យទទួលបានជោគជ័យសូមស្វែងយល់កត្តាទាំង4នេះ1. អភិវឌ្ឍខ្លួនឲ្យទៅជាអ្នកវិនិយោគជំហានដំបូងក្នុងការទទួលបានជោគជ័យក្នុងការវិនិយោគអចលនទ្រព្យគឺអ្នកខ្លួនឯងត្រូវតែក្លាយជាអ្នកវិនិយោគជាមុនសិនក្នុងការក្លាយខ្លួនជាអ្នកវិនិយោគនេះវាទាមទារឲ្យអ្នកត្រូវមានចំណេះដឹងផ្នែកអចលនទ្រព្យឲ្យបានច្រើនដោយអ្នកចាំបាច់ត្រូវធ្វើការស្រាវជ្រាវនិងចូលរួមសិក្ខាសាលាណាដែលមានការផ្ដោតសំខាន់ទៅលើការវិនិយោគផ្នែកអចលនទ្រព្យ2ស្វែងរកទីតាំងដែលមានអត្រាកើនឡើងខ្ពស់នៃតម្លៃអចលនទ្រព្យការវិនិយោគអចលនទ្រព្យជាច្រើនមិនបានទទួលជោគជ័យបណ្ដាលមកពីវិនិយោគិនមិនបានគិតគូរពីការកំណត់ទីតាំងដែលខ្លួនចង់ធ្វើការវិនិយោគការកំណត់ទីតាំងច្បាស់លាស់អាចជួយអ្នកបានច្រើនក្នុងការទទួលជោគជ័យសម្រាប់ការវិនិយោគអចលនទ្រព្យនៅពេលដែលអ្នកបានកំណត់ទីតាំងច្បាស់លាស់អ្នកអាចធ្វើការវិភាគថាទីតាំងណាដែលផ្ដល់អត្រាប្រាក់ចំណេញខ្ពស់សម្រាប់ការវិនិយោគរបស់អ្នកម្យ៉ាងវិញទៀតនៅពេលដែលអ្នកប្រកាន់យកទីតាំងមួយជាក់លាក់អ្នកពិតជាអាចគ្រប់គ្រងស្ថានភាពនិងតម្លៃអចលនទ្រព្យក្នុងតំបន់នោះបានយ៉ាងងាយស្រួលដែលអាចឲ្យអ្នកទាញយកឱកាសជោគជ័យបានច្រើន3កំណត់ប្រភេទអចលនទ្រព្យដែលអ្នកចង់ធ្វើការវិនិយោគកត្តានេះក៏សំខាន់ផងដែរក្នុងនាមជាអ្នកវិនិយោគិនផ្នែកអចលនទ្រព្យដែលអ្នកត្រូវធ្វើការកំណត់ឲ្យបានច្បាស់លាស់ថាតើអចលនទ្រព្យប្រភេទណាដែលអ្នកចង់ធ្វើការវិនិយោគបើសិនជាអ្នកកំណត់ទីតាំងក្នុងទីប្រជុំជននិងតំបន់អភិវឌ្ឍន៍នោះការវិនិយោគលើផ្ទះគឺពិតជាផ្ដល់ឲ្យអ្នកនៅឱកាសទទួលបានជោគជ័យច្រើនដោយអ្នកអាចទិញហើយលក់វិញឬទិញសម្រាប់ជួលឲ្យអ្នកដទៃដើម្បីទទួលបានប្រាក់ចំណូលប្រចាំខែផ្ទុយទៅវិញបើអ្នកចាប់យកការវិនិយោគក្នុងតំបន់កំពុងអភិវឌ្ឍនោះអ្នកគួរណាស់តែមានការវិនិយោគទៅលើប្រភេទដីធ្លីដែលវាអាចផ្ដល់ប្រាក់ចំណេញបានយ៉ាងច្រើន4វិភាគនឹងធ្វើការចរចាអំពីតម្លៃនៅពេលដែលអ្នកបានធ្វើការកំណត់ទីតាំងនិងប្រភេទអចលនទ្រព្យរួចហើយជំហានបន្ទាប់គឺការធ្វើការវិភាគទៅលើអចលនទ្រព្យនិងការចរចាអំពីតម្លៃជាមួយអ្នកលក់វិធីសាស្ត្រមួយដែលអ្នកអាចយកមកប្រើក្នុងការវិភាគអំពីការជ្រើសរើសអចលនទ្រព្យសម្រាប់វិនិយោគនោះគឺវិធីសាស្ត្រ50 10 3 1ដោយវិធីសាស្ត្រនេះអ្នកត្រូវធ្វើការស្វែងរកប្រភេទអចលនទ្រព្យចាប់ពី20ទៅ50រួចធ្វើការជ្រើសរើសយក10អចលនទ្រព្យ
ដោយផ្អែកទៅលើការវិភាគអំពីតម្លៃទីតាំងភាគរយនៃប្រាក់ចំណេញនៃការវិនិយោគនិងហានិភ័យបន្ទាប់មកទៀតធ្វើការទំនាក់ទំនងតថ្លៃជាមួយអ្នកលក់រួចជ្រើសរើស3អចលនទ្រព្យចុងក្រោយដែលអ្នកគិតថាទទួលបានប្រាក់ចំណេញខ្ពស់ហើយធ្វើការចរចាជាមួយអ្នកលក់ម្ដងទៀតចុងក្រោយគឺសម្រេចចិត្តទិញអចលនទ្រព្យ1ក្នុងចំណោមអចលនទ្រព្យទាំង3